Yeah. សួស្តីបងប្អូនស្វាគមន៍មកកាន់ Channel Speaker Sound ហើយថ្ងៃនេះខ្ញុំមានវីដេអូថ្មីធ្វើអំពី Amplifier មក MEA model CR12. អញ្ចឹង power ម្ដងនេះគឺមាន2 Channel AB ហើយមានកង្ហាល4ខាងមុខ2ខាងក្រោយ2ហើយយើងក៏លើកមើលខាងមុខគឺរូបរាងស្អាតមែនតើបងប្អូនកម្រាស់វាគឺស្ដាងគឺ9សង់ទីម៉ែត្រហើយខាងស្ដាំយើងមានបេតុង power 1ហើយប្រភេទ power ម្ដងនេះយើងមាន24ក្របមួយក្រប12មួយចំហៀងហើយដុំភ្លើងវាគឺមូលនៅចំកណ្ដាលហើយយើងក៏លើកមកខាងក្រោយវាវិញឃើញខាងក្រោយវាគឺមានរន្ធកង្ហោ2សងខាងនេះជារន្ធ power យើងដាក់ដោយភ្លើង220ហើយចំណែកនេះគឺជាដោយសម្រាប់យើងតភ្ជាប់ចេញមក speaker បាទអំភ្លីនេះគឺវាមានកម្លាំង1000 W យើងអាចប្រើជាមួយសាប់5ទឹកបានមួយគូ